ពិធីបុណ្យខួបព្រះភ្នំ 22 ព្រះវស្សារបស់ព្រះមហាធម្មមីលង្ការោច័ន្ទ សុជុន និងខួប 1 ឆ្នាំនៃការបញ្ចុះបឋមសិលាកសាងព្រះពុទ្ធអង្គធំ ដំណើរសាងភ្នោះរបស់មនុស្សក្នុងលោកយើងនេះបានមកដោយក្រក្រៃពេកហើយការដែលបានក្លាយជាបុព្វជិតដ៏ល្អក្នុងព្រះពុទ្ធសាសនាក៏ជាការក្រក្រៃលែងជាមួយគ្នានេះព្រះមហាធម្មមីលង្ការោច័ន្ទសុជុនបានចំណាយពេលវេលាក្នុងភ្នោះរបស់លោកច្រើនជាងនៅជាគ្រហស្ថទៅទៀតព្រមទាំងបានខិតខំប្រឹងប្រែងជួយជាតិនិងព្រះពុទ្ធសាសនាយ៉ាងច្រើនផងដែរ ព្រោះហេតុដូចនេះយើងខ្ញុំទាំងអស់គ្នាជាពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទកណ្ដាលខ្ចាស់និងពុទ្ធបរិស័ទជិតឆ្ងាយទាំងបុព្វជិតនិងគ្រហស្ថបានមូលមតិគ្នាជាឯកច្ឆន្ទតែមួយគឺផ្ដួចផ្ដើមធ្វើបុណ្យខួបព្រះភ្នំ 22 ព្រះវស្សាប្រគេនព្រះមហាធម្មមីលង្ការោច័ន្ទសុជុនដោយនឹកឃើញគុណូបការៈដ៏ធំធេងក្នុងការបង្ហាត់បង្រៀននិងផ្សព្វផ្សាយព្រះពុទ្ធសាសនាជាច្រើនឆ្នាំកន្លងមក អាស្រ័យដោយបានទូលប្រគេនថ្វាយជំរាបជូនខាងលើសូមទ្រង់ព្រះតេជគុណអាយុដំលោកជំទាវលោកលោកស្រីនិងនាងកញ្ញាឧបាសកឧបាសិកាចិត្តឆ្ងាយទាំងអស់ចូលរួមអនុមោទនាបុណ្យរៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃអង្គារ3កើតខែផលគុណឆ្នាំកុលឯកសៈពុទ្ធសករាជ2563និងថ្ងៃទី23ខែកុម្ភៈឆ្នាំ2020 ម៉ោង2:00នាទីរសៀលជួបជុំពុទ្ធបរិស័ទអ្នកមាសការសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ម៉ោង3:00នាទីរសៀលនិមន្តព្រះមហាវិមលធម្មពិនសែមព្រះរាជាគណៈថ្នាក់តូនៃព្រះរាជាណាចក្រកម្ពុជាគង់នៅវត្តរាជបូខេត្តសៀមរាបសម្ដែងព្រះធម្មទេសនានៅសាលាបុណ្យវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ លុះព្រឹកឡើងថ្ងៃពុធ4កើតខែផលគុណឆ្នាំកុលឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី23ខែកុម្ភៈឆ្នាំ2020បន្ទាប់ពីព្រះសង្ឃឆាន់ជីគូរួចម៉ោង7:30នាទីព្រឹកជួបជុំពុទ្ធបរិស័ទជិតឆ្ងាយបង្ហូតទង់ព្រះពុទ្ធសាសនាពិធីប្រគេនពរចំពោះព្រះមហាធម្មមីលង្ការោច័ន្ទសុជុននិងធ្វើការចំណាប់អារម្មណ៍ដោយគណៈអធិបតីម៉ោង10:00នាទីព្រឹករាប់បានព្រះសង្ឃចំនួន300អង្គនិងបន្តមក វេផតហាចំពោះព្រះសង្ឃព្រមទាំងសូត្រធម៌ឧទ្ទិសមេផលជាកិច្ចបង្ហើយបុណ្យអ្នកផ្ដាំបុណ្យអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំង5ភូមិខ្ចាស់ភូមិត្បែងភូមិគូស្វាយភូមិខ្ញែនិងភូមិខ្វាវព្រះសង្ឃក្នុងកម្មវិធីនេតិសំលេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់គ្រប់អង្គនិងអ្នកទ្រទ្រង់កម្មវិធីគ្រប់រូបនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុង
ទំនាក់ទំនងទូរស័ព្ទលេខ012 22 85 12 098 22 85 12